ឹងឡាញ់យ៉ាងម៉េចទុកប្អូនអើបងឯងហើយនឹងខ្ញុំណាបាទដៃតទេដូចគ្នាទេដូចគ្នាគឺបាទដៃតទេដូចគ្នាបាទបងអើពេលឃ្លានណាថាល្អពេលក្រកុំថាល្អបាទបងបាទបាទម៉ែមើលទៅចិត្តមិនដាច់ទេអើយដូចតាពាកចាស់ពោលថាអញ្ចឹងកាត់ទឹកមិនដាច់កាត់សាញ់បានហ្នឹងស្អីគេពូក្តាប់ហ្នឹងជាប់សាច់ឈាមឯងពីកាលអ្នកដតីសោះហ្នឹងឆ្ងាញ់មកទៅវានឹកគុណយើងមកជីវិតហើយវាឆ្ងាញ់មកវាណាធន់ធន់ធន់ព្រងដៀលពុកខ្ញុំថា5ឆ្នាំទេបានអោចាំអោយរឿងកញ្ចក់រឿងមួកហ្នឹងរឿងកញ្ចក់រឿងមួកហ្នឹងអានោះវាគ្រឿងដៃទេតែអានេះគ្រឿងនេះវាគ្រឿងស៊ីយល់ទេខុសគ្នាអញ្ចឹងទៀតអើខុសគ្នាឥឡូវធ្វើម្ហូបធ្វើអីទៅតែផ្លែទៅផ្លែហ៎ម៉េចទៀតអីហេទៀតតោញអីអញ្ចឹងញ៉ាប់អត់រៀងបាទចាំមើលដឹងមកវិញកាប់អីទៀតទេម៉ែទុំថាឲ្យពុកឯងនឹងឆ្ងាញ់ឥឡូវទៅខ្លួនឯងដដែលណាអើយអញ្ចឹងអនុឯងសួរតិចមើលសួរអីសួរតិចច្រើនមិនសួរតិចទេពុកឯងហ្នឹងពុកក្តាប់ហ្នឹងត្រូវមិនគ្នាអូនិយាយទៅគាត់មិត្តភក្តិគ្នាតាំងពីយូរតាំងពីជំនាន់អពតទៅធ្វើមិត្តភក្តិគ្នាសងឃើញតែឲ្យរហូតហើយចុះម៉ែឯងអើម៉ែឯងគាត់គ្នាតាំងពីនៅកុមារមែនគាត់អត់មានត្រូវឯងគ្នាផងណាហេគេលោកគាត់មានតំណែងតំណងការពីកំមមីឯងអ្នកមែនដាស់សង្ស័យចឹងថាពុកឯងទៅមិត្តភក្តិតែម៉ែឯងខ្លាំងជាងពុកឯងស្អីណាចេះតែថាហ្មងអូយដឹងអត់មានតំណែងណងហើយបានគាត់អត់រៀងផងម៉ែឯងនឹងត្រូវជាមីហើយដែរនៅណែទាំងដៃទាំងប្រពន្ធគេមែនអើយក៏ទៅដៃប្រពន្ធគេណែស្រឡាញ់គ្នាណាចិត្តប្រឡាយចិត្តទាំងពីរនាក់អុយទៅមកគ្នាហ្មងហេតុបាត់ស្អីធ្វើអីនោះកញ្ញាញ៉ាអឺកញ្ញាញកូនឯងមើលថ្លើមឯងកោទុកឲ្យពុកឯងណាឲ្យឆ្ងោឲ្យលួយទៅឯងណាហ៎មាន់បួនយើងហូបអត់ដែរអូស៊ីមអត់ចេះចោលហើយអូយឲ្យទៅញៀតចិត្តខាងទៅអឺឲ្យញៀតចិត្តខាងពួរដេរថៃនឹងស៊ីបាការស្អីហើយចោះទៀនោះទៀហើយរោមនោះមិនខ្ចរោមអញ្ញាញ់រោមយកចាក់ចោលឲ្យវិលស្រែវើយកុំចាក់ចោលក្រោយទៀគេឃើញខ្មាស់គេណោះមានមន់ទៀហូបអីទៀងាំងើឯងណោះអើធឹងងាំងើ
ហើយចេះបោះហូបអត់អស់ទៀបីហើយណាមាន់ណាអត់អស់ទុកប្អូនចោលទៅនិយាយស្អាបអីដល់ហើយវិញស្អាបទៅស្អើនោះអើស្អាបទៅស្អើមែនឆ្កែអត់ស៊ីណាបងខ្ញុំស៊ីហងឆ្កែវាស៊ីវិញមកស្អាបជាប់ផ្ទះហ្មងអាបហ្មងណានេះណាឥឡូវមាន់ហ្នឹងគិតតែម៉េចអីម៉េចទេយើងនេះអូនណាស្អិននៅកូនអើបងមិនបងអាយយកមាន់ម្លេះហ្នឹងវិញគេរកមើលគេមើលតែគេថាមានគ្រោះហើយយកមាន់ហ្នឹងមកប្រឡែងដោះគ្រោះទៅអោខ្ញុំធ្វើស៊ីមិនអោយទេទៅប្រឡែងណាអេចោហោពោះប្រប៉ាន់ម៉ានបោបោបោមាន់4ទៀ3ទៀតស៊ីមិនអស់ចាក់ឆ្កែឲ្យឆ្កែស៊ីទៀតមនុស្សយើងណាចំណាស់ប៉ិនប៉ិននេះអស់ហើយណាតែសុំផ្ដាំប្រាប់ថាអត់មានលើកទី5ទេតែត្រឹមលើកទី4នឹងបានហើយថ្ងៃចាំឲ្យច្បាស់ពីគួនខួរក្បាលកុំឲ្យភ្លេចតទៅទៀតប្រឡែងរំដោះគ្រោះលេងដោះគ្រោះក៏ទុកឲ្យខ្ញុំស៊ីមិនទុកទេមើលចាំមន់គេអាយុបានឆ្ងាញ់ប៉ុណាដែរអញអូយអាយនេះមកឃើញកម៉ាលាចគប់ហ្មងអើយអើយមាញ់ធូនមន់4ក្នុងនេះអាយនេះមន់4ហ្នឹងហេបិញចាប់អីនេះមន់នេះ4ហ្នឹងញ៉ាំណាស់ហ៎រឿងអីមើលរូបការខ្ញុំទៅមកអូកទៅខាងគ្រូពេទ្យស្ម័គ្រចិត្តតក្រុមនេះរូបពួកខ្ញុំក្រុមយុវជនហ្នឹងណាអូចឹងហីហ៎ព្រោះម៉េចមិនមើលខ្ញុំឲ្យអញមើលយំមើលសើចទៅចឹងហេសើចដូចសេះចឹងទៅគេម៉ាត់ន័យថាអញ្ចឹងទេគេក្រែងកូនវិញមើលរឿងប្រទេសប្រដាវាប្រទេសប្រដាខ្ញុំដែរតែប្រទេសប្រដាវាចេះហ៎ខុសរហូតហ្មងហីម៉េចអង្គកូនខ្លួនឯងតែម្នាក់ឯងអីមែនកូនតែឯងទេកូនទាំងអស់គ្នាឯងប៉ិនតែគ្រាន់តែគ្នាមើលឲ្យញុំនឹងវាអាម៉េចវាមានហេតុផលអីអាហីខ្ញុំជាម៉ែវាខ្ញុំត្រូវតែមើលការខុសត្រូវលើវាអញ្ចឹងហើយព្រោះថាក្មេងសម័យនេះវាជឿនលឿនហួសជ្រុលហេតុពេកហើយណាតាំងពីមានស្អីណាទូរស័ព្ទអ៊ីនធឺណិតស្អីលូធូស្អីគេណាមកវាធ្វើប្តីប្តាបើយើងមិនទុកស្កាត់ខ្លះទេវានាំឲ្យជ្រុលណាវាមានហេតុផលវាអាមើញញឹមអាមើមិនពេញចិត្តអាមើដោយអារិញអីប្រការផ្សេងផ្សេងវាខុសផ្លែកចិត្តការញញឹមមកកូនបាននេះថាវាពេញចិត្តវាមិនថាចាឆៃបាទពុកបាទអើឯងនិយាយនឹងវាត្រូវហើយមានណាថាស្អីដឹងត្រូវហើយអីឯកភាពអីអីអើយណែពាក្យចាស់លោកថាអត់ចេះខុសហើយណាពុតដៃទាន់នៅក្ដៅណាចង់ណែនាំកូនចៅទាន់មិនទាន់ជ្រុលជ្រួសវាជ្រុលជ្រួសស្អីអេយើងមើលមិនដឹងឯងជួចិត្តតែប៉ាន់ស្មានណែខ្ញុំដឹងចិត្តកូនខ្ញុំទាំងពីរវាមិនអីមិនវាកាត់ងោខ្ញុំណែអូយល្អទៀតបើឯងនោះវាខុសប្លែកពីកូនបើកូនគេមើលមើលញញឹមបានន័យថាគេពេញចិត្តដល់ឯងនោះមើលមកមុខខ្ញុំវិញខ្ញុំនៅពីលើអញ្ចឹងឯងនៅពីក្រោមឯងញញឹមដាក់ខ្ញុំខ្ញុំនៅពីលើឯងញញឹមដាក់ឯងហីចង់និយាយស្អីក្រោមលើស្អីហ៎និយាយរឿងឯងនឹងដីណាញញឹមដាក់ខ្ញុំខ្ញុំអង្គុយលើគេអាញញឹមដាក់ឯងមែនណាឆៃបាទពុកបាទខ្ញុំទៅតែអូកណាហើយ
ទៅធ្វើស្អីទៅភិក្សានេះក្រុមការក្រុមយុវជនណោះអូក្រុមយុវជនណៃចាអូទៅកូនទៅណានោះទៅក្រាប់យុវជនណាកូនចាក្តាប់យុវជនម៉េចកូនយើងយុវនារីរឿងអីឲ្យទៅក្តាប់យុវជនក្រុមយុវជនហ្នឹងម៉ែគឺទៅក្រុមយុវជនស្ម័គ្រចិត្តហ្នឹងអូកូនឯងនិយាយអញ្ចឹងម៉ែស្ដាប់បានអ្ហ៎ឯងក្តាប់ខ្ញុំបានកូនទៅក្តាប់យុវជនអត់បានចឹងគេភាសាគ្នាហើយសេនោះក៏ចឹងដែរអូនឯងក្រុមយុវជនអត់មានតើបាត់តែវិផ្ទះណាអូនការងារយើងជួយសង្គមយុវជនយើងជាតាពាំងផ្នងរស្មីត្រូវដឹងអត់មានអើចេញឲ្យផុតវិផ្ទះសុំម៉ែសុំពុកទៅហើយទៅនោះនាំគ្នាទៅលេងណាណីអាម៉ែអាហ្នឹងវាមានស្រឡាញ់អូនឯងចឹងអាតាឲ្យបាយវាស៊ីនោះវាតាមចឹងហើយណែមកណែមើលអាកោមកណែមកណែអេអានេះអញទៅធ្វើអីតាមខ្ញុំលើនេះទៅណាទៅដល់នេះខ្វាយគេចាំចឹងខ្ញុំទៅសិនណាម៉ែអឺទៅអើកូនលឺឯងបងផ្ដាំណាអត់មានដើរលេងក្រុមការងារណាអូនយុវជនយើងឥឡូវកំពុងតែអាឆៃឯងថាឲ្យតែប្អូនណាហ្អែងក៏ចឹងដែរខ្លួនឯងនឹងបានម៉ូតូថ្មីយោតិចទៅជើងតិចទៅត្បូងតិចទៅលិចតិចទៅកើតហឹងបែបអីអីឯងអីគេណាគុកអូម៉េចហើយស្រែហើយភ្លឺកូនគាត់ជីកលេងតិចសោះអាធ្វើម៉េចដែររក្សាតម្លៃថ្លៃធ្នូក្នុងនាមជាយុវជនណាក្នុងនាមជាកូនរបស់ឪក្នុងនាមជាកូនរបស់ម៉ែត្រូវហើយតំណាងឲ្យម៉ែឪកូនទៅជាគំរូរបស់យុវជនយុវនារីហើយកូនឯងត្រូវក្តាប់យុវនារីឲ្យជាប់មកអោះក្តាប់ស្អីទៀតហើយហ្នឹងយុវនារីក្តាប់យុវជនក្តាប់នារីមិត្តភក្តិគេជួយមើលគ្នាក្រុមត្រូវក្រុមបានត្រូវថែមក្រុមមកទៀតអូក្រុមយុវជនហ៎ឯងសឹកម៉ូតូអស់ហើយអាឆៃលឺតែប៉ោទៅក្តាប់នារីហ្នឹងខ្ញុំឃើញនិយាយឃើញកូននេះវាជូតឡើងសឹកម៉ូតូអស់អឺណែឆៃឪប្រាប់ហ៎បាទពុកធ្វើយ៉ាងម៉េចរក្សាខ្លួនរក្សាគេហៅទំនៀមទម្លាប់ប្រពៃណីខ្មែរយើងណាកូនបាទពុកអេផងទៅណាខ្ញុំថាសុំពុកទៅផ្ទះមិត្តភក្តិបន្តិចហ្នឹងពុកហាទៅផ្ទះមិត្តភក្តិទៅជិះម៉ូតូទៅបាទពុកអេអញថាផងទៅចកានេះអត់ទេកូនម៉ែឲ្យពុកត្រូវទៅចកាទៅមើលចកានេះអញ្ចឹងអេក្រោយដល់ខែប្រមូលផលឥឡូវចកានេះຕົមបដៅបដៅហើយហ្នឹងនៅផ្ទះខ្ញុំទៅណាថ្ងៃហ្នឹងតាម៉ែវាចឹងបើពុកតោតោអញ្ចឹងខ្ញុំអ៊ំតោឲ្យពុកហ្មងអាចឹងអ៊ំខ្ញុំចាំផ្ទះបានទេពុកទៅពុកម៉ែតោយូរឆាប់អីទៅចកាដែលឆាប់ទៅចកាប្រពន្ធណាណីទៅផ្លែតមកនិយាយកើតតាតាចឹងទៅមើលផ្ទះលឿអាឆៃបាទពុកបាទអូយបានអឹងវាដឹកខ្ញុំនេះពុកហើយស្ម័គ្រចិត្តហ្មងឯងស្ម័គ្រចិត្តហ្មងអីអញសួរឯងឲ្យច្បាស់កុំឲ្យអញពិបាកបងខ្ញុំស្ម័គ្រចិត្តស្មោះខ្ញុំមកហើយអើឯងឈ្មោះអីមើឯងឈ្មោះអីខ្ញុំឈ្មោះអាឆ្លាំងឆ្លាំងបាទឯងនៅភូមិណាភូមិឆ្វាំងឆ្វាំងបាទឆ្វាំងនៅឯណាឆ្វាំងយើងចិត្តព្រៃផ្ចាក់ហ្នឹងប្រសិទ្ធអីប្រសិទ្ធមែនខាងបងហ៎បងប្រសិទ្ធដល់ទៀតតែយើងហត់យើងនិយាយទៅជួយដោយពុទ្ធសាសនាជួយឲ្យអីអញសួរឯងពុទ្ធសាសនាខ្ញុំជួយហើយ 70% បើនិយាយពីរឿងលុយភាគរយវិញ90 90អាម៉េច90យកភាគរយប្រមាណយកប្រមាណដូច100,000 100,000ហើយយកបាន100,000យក4,000ហ៎4,000ហើយនឹងអាលុយថ្លៃកម្លាំងយកឈាម30,000ទៀតវាហែងនឹងមកជើងហើយហើយលោកតាចាយព្រើពើអង្សាមកពើអង្សាអញ្ចឹងវាឯងភាគរយនេះវាច្រើនពេកភាគរយនេះច្រើនពេកមិនឥឡូវចាតាចាយចូលម្ដងចឹងឥឡូវចូលណាខ្ញុំដើរគៀមម្ដងបើអញចូលអញ្ចឹងបាច់កាន់ផ្ទាល់អីកាន់ផ្ទាល់ហ្នឹងចូលទៅហ៊ុនទៅផ្ទាល់ហ្នឹងក៏ហ៊ុនកើតលោកអាចារ្យឯងបានដើរគៀមនេះមកខ្ញុំអត់ខ្ញុំនេះវាហប់ឯងឯងយកប្រមាណ10ដូច100,000ណាឯងយកប្រមាណអញជួយឯងមើល100,000 85,000 10,000មកមកជើងបកាច់ហើយហើយក៏ចាំមិនផើងផើងសោះនិយាយពីឯងហ្នឹងបើឯងដឹង100,000ឯងយកប្រមាណអញជួយឯង
10,000 ao nó ao anh ao 10,000 ăn 10,000 85,000 85,000 ấy giờ 85,000 ăn một cái rồi chui lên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  anh ngọp nè mo hay chui lên mà nhầm chộp hết rồi ao nhầm chộp hết rồi ao chui lên ai mong tụng nó ao nó ngay tại tiệt ơi anh ai khăng khăng nào bạn đại hãy tới nà ai lùa cha dê tự nhiên mơ thế anh dê vì ai cho phía rồi nâng cho bà mang anh xuôi ở cho ba mơ à lời nhầm cho phía rồi ai ta đọc mơn nhầm vô ta pram mơn đi đọc mơn phía mơn phía đàm nha ai nâng không phía đàm phía đàm nha nhầm chuối bôn ta không chê chặt cái lưu anh chẳng ơ vô nè lưu không lâu nâng kìm score đi xong khán lưu ông ấy khai bài ca lưu ông ấy luôn ấy đi anh nhầm qua phía ông ấy mắt hàm bắt đá cho mình nóm nhóm tư tư kia phải chạy một nóm phùng chuyện ấy nè chuyện này nè phùng chuyện thì anh nhóm nên nâng mai ơi nhóm khơi nó mà giờ bà sát đó bà sát say nơi này đó bọt bèng phía ấy chụp xa bèng phía ấy bạc đăng chứ nghe bạc đăng say xa bèng phía dương nên bèng đá bà sát đi đi tao anh mình chôn tới phùng ấy phùng mày nó phùng nè phùng chuyện xa bèng phía ấy phùng chuyện nâng bạc anh tao bèm đòi nâng phó đi tại lưỡi nâu lưỡi anh ấy cầm chê cầm chê lưỡi anh ấy phân nhung gò phẹo với như này bà sân chia kê mau đạ thong dươm nhau mà nâng bò nhau mà đái là đuổi đái đi mẹ đái cho anh lưỡi anh ấy vô đâu anh ấy lúc anh đang đạ nó có bao anh bà cao đây khơi nhớ đáy với đây mơ này nè này nè đáy anh mơ một cái đôi khô phải đáy à à đây hả bị môn kê vô cái đạ chơ vô lấy à đó là pê ở lời đi bà vô lấy pê bà vô lấy chè đạ ồ bà là chuột mò bà đi à mò cái bà lên chứ anh lúc này ơi ê đi bà lơ đi ấy chênh ná mình pẹt bà lời à à nó còn ở vô ca còn ở cái đánh á còn ở cái đánh á xó nó lỡ anh đó ngớ mà ngớ dì anh đi nước của riêng anh quá à. Anh trong thôn mà bột ôi vọt đắng à thế bơ bè ta nhóm dây dây thơ lộp hoán thơ lộp chỗ là năng ở chỗ không đi ọt xót mông ấy lược đi muối nè nó đang hoán đi à bị can máu thơm lược đi muối thơm mất gì ọt miên là khoa thảm ca ồ chẳng ai chơi chăm anh vẫn yên ba con lùi chơi vẫn yên mà nhóm tao hứa anh đang xót anh có vườn sâu tuốt đấy anh cứ ở cái hái té anh có mọt đẹp kia sao ơi hướng khi nhau mình chơi mọt đi tầm khăn lùa cha đi anh ở trong tàu quạt nè trong nước quạt này hãy cho bờ cái xua nhau thả nhau rình kia nơi quạt nào nhau sao vậy mày hãy bẹ mướn nữa nó sốt không ai quạt mà liên quạt nữa hãy mà liên quạt đi khi nhau tập pin nào mày nó đau cục quạt mỏi thả quạt luôn chẳng đâu à có mọt bắp bắp đi hãy bẹ hái có mọt ta lâu anh chăm anh cho nghe ai chăm lo chăm nắng nè bà riêng nhau mau ô trong chăm anh bằng yên ba ê ngay à chết đôi vậy chào mưa nè hê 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 lôi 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 mẹ phải chịu nhóm nữa
អានឹងដោយសារអីអានេះខ្លួនល្អតែពុកវានេះអានឹងដោយសារយើងវាមានប្រពន្ធទឹករបស់យើងឯងយើងរៀបចំទៅយោដាក់ជាជួជាជួសម្រាប់មកចលងមកចលងយើងទៅគឺល្អហ្មងឯងចាអាពិសេសអាឆៃវាតខ្សែភ្លើងហ្នឹងយេវាមានអាហ្នឹងខ្សែភ្លើងហ្នឹងបានវាមានទឹកបណ្ដាញវាវាមកជាមួយគ្នាហ្មងព្រោះយើងត្រូវបូមទៅពីស្រះយើងយកមកបាញ់ប្រហូរតាមអាហ្នឹងគល់តាមដើមវាហ្នឹងអញ្ចឹងបានវាល្អណាស់ឯងចាត្រូវហើយយើងមានប្រព័ន្ធទឹកប្រព័ន្ធអីគ្រប់គ្រាន់អញ្ចឹងទៅណាឃើញថាឥឡូវសកលនេះយើងឆ្នាំនេះបានផ្លែល្អណាស់ពុកវានេះពុកវាអូខែក្រោយដល់ខែប្រមូលផលឯងត្រូវហើយយើងណែលក់ឲ្យម៉ូយើងដូចរាល់ឆ្នាំអញ្ចឹងទៅពួកគេធ្លាប់មកទិញយើងហេតុអីឯងដឹងមិនឯងយើងអត់ប្រើជីគីមីទេគីមីឯងគឺជារបស់ធម្មជាតិប្រើជីធម្មជាតិអញ្ចឹងឯងបានដំណាំអស់ហ្នឹងអ្នកដែលគេម៉ៅយកទៅហ្នឹងគេតែងតែយកផ្ដាច់មុខហ្មងគេអត់ចង់ឲ្យម៉ូឯណាមកយកទៀតទេគឺគេថាមកយកតែរបស់យើងហ្នឹងហ្មងត្រូវហើយតែខ្ញុំសុំឲ្យយោបល់ពុកវាឯងយោបល់ឲ្យម៉េចយោបល់ឲ្យម៉េចណែណែណែសកានីរបស់យើងហ្នឹងអត់មានប្រើជាតិគីមីទេហើយឆ្នាំហ្នឹងល្អខ្លាំងអញ្ចឹងខ្ញុំគិតថាសុំគេឡើងថ្លៃបន្តិចទៅហើយអើខ្ញុំស្ទាន់អាលណែសុំគេឡើងថ្លៃយើងចាំលើទីផ្សារយើងសិនកាលណាទីផ្សារល្អនិយាយរួមទៅម៉ូយើងក៏គាត់បាននិយាយប្រហែលប្រាប់យើងដែរកាលណាទីផ្សារល្អគាត់នឹងគិតគូរជាមួយយើងដូចរាល់ដងយ៉ាងដែរវាឃើញមិននៅតែនឹងដែរនោះទេហើយការងារល្អឯងនឹងមិនទេដីក៏ល្អហើយយើងខិតខំធ្វើទាំងអស់គ្នាទាំងអាឆៃទាំងស្រីនូទាំងឯងទាំងខ្ញុំអីហ្នឹងគេថាព្រួតដៃគ្នាទំមមកប៉ុណ្ណេះអានឹងដោយសារអីដោយសារជីវភាពគ្រួសារយើងវាបានចម្រុងចម្រើនអានឹងមួយទៀតឯងត្រូវដឹងថាអញ្ចេះដំណាំអស់ទាំងហ្នឹងបើសិនជាយើងជាអ្នកមានដីហើយយើងមិនធ្វើយើងមិនដាំសួរថាតើវាបានភោគផលនឹងពីណាមកអត់ដូចជេករាប់ពាន់រាប់ម៉ឺនរយរយគុំបើយើងមិនធ្វើយើងមិនដាំវាបានភោគផលនឹងពីណាមកអត់ស្រះរួចបើយើងមិនជីករួចយើងបានទឹកឯណាដើម្បីយកមកស្រោចស្រពស្រោចស្រពសកាណីយើងនឹងហើយជេកយើងនឹងអានឹងវាអញ្ចឹងវាដុំមកជាមួយគ្នាហើយមកពីគ្រួសារយើងចេះសហការគ្នាស្មើដៃគ្នាអញ្ចឹងហើយយើងអត់មានខ្វះខាតអីទេណាពុកវាវាសบายដែរនិយាយរួមទៅវាគ្មានសบายអីជាជាងសบายដែរភោគផលទាំងអស់ដែលវាបានមកពីខាខិតខំផងយើងយើងអត់មានគេប្រវាញ់ពីអ្នកណាមិនថាអញ្ចឹងឯងពុកវាពុកវាខ្ញុំសบายចិត្តដល់ប្រមូលផលសការនេះហើយដល់ជេកយើងដល់ទៀតហើយហ្នឹងអើដល់ជេកហើយវាអស់ពីជេកហ្នឹងវាដល់ស្រូវហ្នឹងណាពួកយើងមិនមែនធ្វើតែចំការណែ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 ជេកចំការអីអើចំការនេះតែម្ដងទៀតបោលុយទៅនឹកអត់ឃើញនេះមិនឯងហើយញឹមអញញែមហ្នឹងអស់ចិត្តតែម៉េចញឹមអញញែមឃើញភោគផលយើងបានច្រើនខ្ញុំសប្បាយចិត្តដល់ហើយពុកអើហើយអស់ពីចំការនេះដល់ជេកដល់ជេកទៀតហើយអស់ពីជេកទៅអីរួចសបួលដល់ស្រែដល់ស្រែអើហើយមានអីរឿងត្រូវប្របាក់ទៀតអាហ្នឹងនិយាយទៅសើអាឆៃហ្នឹងកូនយើងវាប្រឹងប្រែងដល់មែនទែនយើងអត់ប្រើកោទេក្នុងការធ្វើស្រែក្នុងការជួអីដាំដុះដំណាំឧស្សាហកម្មយើងដំណាំអរិយឧបឡាយយើងនេះតែគេប្រើកោយុនអញ្ចឹងបានថាកោយុនវាជួយយើងធ្វើច្បិតតែវាស៊ីសាំងតិចតែវាល្អនឹងការងារវាស្រួលសមួលកម្លាំងយើងសមួលកម្លាំងអូសទាញណាឯងត្រូវយល់សើតែសើតែកូនចុះខ្ញុំយួរជីដាក់ចង្ងាប់អត់មានតែសើប្រពន្ធអីនៅក្បែរអីបន្តិចឯងយកទៅដាក់ណែដំណាំយកទៅដាក់សកានេះយកដាក់ជេកខ្ញុំហ្នឹងជីយកដាក់ឯងហល់អូណែជីយកទៅដាក់ជាមួយឯងហល់ទៅជីច្រឡំមកនិយាយស្អីទៀតហ្នឹងកងកែចូលតាមហ្នឹងវាទៅឲ្យចុះប្តីប្រពន្ធគ្នាមិនទៅអាហ្នឹងយាយសរុបមកទៅទាំងអស់ហ្នឹងក៏ដោយសារតែប្រទេសរបស់យើងមានការអភិវឌ្ឍហ្នឹងហើយអញ្ចឹងមានស្អីសពគ្រប់ទាំងអស់យើងដាំតាមនឹងធ្វើតាមនឹងទៅបានជាចម្រើនមានអីដែលស្រុកមានសន្តិភាពទេតែមានសន្តិភាពជីវភាពរបស់ប្រជាពលរដ្ឋយើងនឹងសបូរសបាយអោះយើងលក់ផ្លែឈើយើងទៅដើរលេងនៅណាក៏ទៅលេងស៊ីមៀបទៅមើលអង្គរវត្តក៏ទៅហើយឥឡូវនេះទៅមើលប្រាសាទសំបូរព្រៃគុកដែលកំពុងដាក់ចូលបតិកភណ្ឌនៅពិភពលោកថ្មីថ្មីហ្នឹង
នាំគ្នាទៅមើលម្ដងទៅ6ផលហើយនេះឥឡូវជូនខ្ញុំទៅមើលផងហើយមួយទៀតខ្ញុំចង់សុំឲ្យពុកវាឲ្យខ្ញុំនឹកដូចចង់ធ្វើបន់ធ្វើបន់ឯងហ៎មិនធ្វើបន់ឯងមិនខ្ញុំមានងាត់ណាហេចុះឯងធ្វើបន់ស្អីធ្វើបន់ជូនម៉ែជូនអើដែលគាត់បានស្លាប់ទៅហើយហ្នឹងយើងធ្វើបច្ច័យ4ឯងនិយាយយើងធ្វើត្រូវហើយពីព្រោះថាយើងជាកូនត្រូវមានតែការចិត្តកតញ្ញូកតវេទីអ្វីត្បិតតែគាត់មិនបាននៅជាមួយយើងមែនគាត់ចែកឋានទៅមែនតែយើងនៅមានការដឹងគុណចាត្រូវចំពោះម៉ែឪយើងអ្នកបកើតយើងជាពិសេសយើងដឹងគុណណ៎យើងដឹងគុណដល់អ្នកដឹកនាំយើងដែលអ្នកជួយរំដោះយើងជួយសង្គ្រោះយើងចេញពីម្លេចទុកសម័យពលពតនោះឯងដឹងស្រាប់ហើយតែចឹងបានកូនចៅយើងខ្ញុំតែងតែព្រៀមប្រដៅវាឲ្យវាស្គាល់គុណនឹងទោសគុំគុំអារិញណែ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 អារិញរបៀបដូចថាស្អីផឹករបៀបដូចថាអង្គុយក្រោមដើមឈើណាកាច់មែកឈើហ្នឹងហើយក៏កាត់ដើមឈើហ្នឹងចោលអាហ្នឹងវាអត់ត្រូវទេនេះធ្វើចឹងអត់ត្រឹមត្រូវទេនេះនឹងចង់បំបាត់ហ្មងដែរណាចង់កុំឲ្យកើតមកទៀតធ្វើចឹងអត់ត្រឹមត្រូវទេគេថាចេះបើសិនជាយើងផឹកទឹកត្រូវហូបប្រភពត្រូវដឹងគុណពីប្រភពទឹកពីអ្នកដែលមានតែតែឲ្យបើយើងជ្រកមកលប់ជ្រកមកលប់អើត្រូវណាស់បងអ្នកតាមតាមឈើនឹងសម្រាប់យើងជោគមិនធ្វើត្រូវអីត្រូវហើយចឹងទៅមើលបើយើងធ្វើល្អទេវតាជួយរាល់ថ្ងៃកុំបានគុណទេវតាជួយទេកុំអីអត់មានបានដល់ប៉ុណ្ណឹងទេអូត្រូវហើយមានណាតែនឹកដល់ទេវតានោះឯងឯងមកមកនឹកដល់ទេវតាល្អអើមកអូសុបាយចិត្តទៅហើយហើយឲ្យខ្ញុំជួមម្នាក់ឯងហ្នឹងហ៎ហើយទៅដល់ឆែបភ្លេចហីវឹងងាត់ហើយគេជួយគ្នាណាជួយសែងជួយសែងមកជួយកាន់ដៃដៃហ្នឹងចំណឹងតាហូបកាន់នឹងមកហីខ្ញុំថាដូចនៅស្ទើអីស្ទើស្អីមិនមើលអារិញនេះវានេះគេឲ្យមើលនេះពេលកាត់នឹងគេឲ្យមើលនេះនេះនេះអានេះបើមនុស្សយើងគេអាចស្កូវបាត់ហើយអាគេធ្វើរាល់ថ្ងៃសោះហ្នឹងគូស្អប់ដល់នេះប៉ុនេះល្មមណាអាហ្នឹងខ្ញុំទុំល្អណាស់ឯងធំពេញដៃល្អនេះពេញហ្នឹងហើយក្តាប់មើលក្តាប់មើលខ្ញុំក្តាប់អូពេញហ៎ក្តាប់ពេញហ្មងនេះដូចនេះយើងអញ្ចឹងនេះអានេះដាក់នឹងមកអានេះណាឯងដឹងមិនខ្មិចទេណែអានេះដើមដៃនេះណាឯងហើយខែក្រោយដល់ពេលដល់វេលាហ្នឹងគេថាយើងត្រូវហោណែកម្មកោយ៉ាងតិច4-5នាក់ឲ្យមកជួយបេះយើងមិនមែនយើង2នាក់ហ្នឹងឯងក៏ត្រូវនូ
អាឆៃអីបេះហើយបងមិនហៅកម្មករមក2អ្នកហ្នឹងខ្ញុំវាមកទាំងតោនទាំងតោនមកអាយណាមនេះខ្ញុំមកធ្វើតែ2អ្នកហ្នឹងហើយនិយាយអារបស់យើងអាទំនិញយើងទៅទាំងតោនលុយមកវិញចូលទាំងលៀននេះយើងវាសុបាយខ្លាំងណាស់លុយច្រើនទៅឆ្លាញ់ពពាឯងខ្លាំងដល់ហើយនេះបាយចិត្តដល់ហើយឆ្នាំនេះតែអូនមករឿងដូចទៅកឆក់កឆេងមែនមិញហ្នឹងកើតហីអូនម៉ែពុកម៉ែណាម៉ែពុកទៅចំការហីម៉ែដឹងហ៎ហីមិញអឿនដឹងប្រមាណ100ដងទៀតឲ្យគាត់ចងចាំហ៎គាត់យកត្រីឆ្អើយកទៅឲ្យផ្ទះពួកក្តឹបនឹងមិញធឿនតែប្រយោទៅដល់ហ៎ពួកក្តឹបគាត់និយាយឌឺដងផ្លែផ្កាសិតអីផ្ទះគាត់នឹងយកមន់ទិញមន់4អីណាទាអីចឹងណាមិញអឿនយកអាត្រីឆ្អើនឹងយកមកកាត់ភីខ្ញក់ពេញទៅនឹងហើយចាប់គាត់ដល់រឿងអញ្ចឹងអូនឯងដើរមកកឆក់កឆេងចាក់ឈីមិនមែនមែនតែប៉ុណ្្នឹងឯងទៅដល់ផ្ទះវិញពួកខ្ញុំពងនៅអង្គុយនិយាយគ្នាភាសាអីរឿងជាមួយអូខេនឹងអាតនយីហ្នឹងណាស្រាប់ពេលទៅលេងមិញអឿនដាក់ទៅដល់ដេញពួកខ្ញុំពេញនឹងខ្ញុំរត់គៀនពីងចាំមិនបានមិញអឿនទៅដេញអូនឯងវិញគាត់ខឹងពីផ្ទះពួកក្តឹបមកហើយហើយខឹងពួកក្តឹបនោះតរៀលដាល់ដល់អូនឯងនោះហ្នឹងឯងអូយពួកខ្ញុំមិញរត់សឹងមិនតាន់នោះក្តាញ់ពេញហ្នឹងគាត់ទៅគាត់អត់រៀងមិញអឿនគាត់អត់រៀងហ្មងឆ្ងល់ហើយដឹងប្រមាណដងទៀតហើយអូនឯងមកហ្នឹងដូចផ្លាត់ផ្លាប់ផ្លាប់មកហ្នឹងនឹងផងប្តឹងពុកទៀតហ្នឹងប្រាប់ពុកទៀតមកប្រាប់ឲ្យគាត់ដឹងហ្នឹងណាអើយអូនឯងអូនពុកយើងអូនឯងប្រាប់ឲ្យរិញរៃទាំងដួងចិត្តទៀតគាត់ស្ដាប់យើងផងមហាមុតមហាសំឡាញ់គាត់ហ៎ខ្ញុំលន់និយាយទៅគាត់រៀងស្វាងមកបន្តិចចឹងណាបើរឿងគ្រាន់តែខ្ញុំលឺមកហួសចិត្តទេណាអញ្ចឹងមកប្រាប់គាត់ឲ្យគាត់រៀងដឹងទៅខ្ញុំលោកគាត់វាផាដឹងតិចទៅកុំឲ្យគាត់ងប់ដល់ថ្នាក់ហ្នឹងពេកណាពុកយើងតលតាយូហើយឥឡូវអញ្ចឹងគាត់មកប្រាប់គាត់អត់ចាអូយបងថាមិនបាច់ប្រាប់ទេអូនហីមិនប្រាប់មិនព័ត៌មានតាន់ហេតុការអូយព័ត៌មានតាន់ហេតុការអីរំពុកមកពីជការព័ត៌មានអូនឯងនឹងស្អុយបាត់ហើយហើយអញ្ចឹងមិនបាច់ទេអញ្ចឹងអត់តាតាមបងគិតមើលពុកយើងមិនល្ងងឯណាអូនខ្ញុំដឹងតែគាត់មិនល្ងងឯប៉ុន្តែបងតែគាត់ដឹងឆ្នាំណាពេលណាទៅជន់កាលគាត់ចង់ຕົកឲ្យកាសឲ្យពួកក្តឹបហ្នឹងណាគេលោកដាក់អូអាខ្នុតហ្នឹងកូនពូពូណាតវាទៅណាវាចេះពីបែកចឹងខ្ញុំមើលអត់ឃើញអត់ស្គាល់ទៀតមើលអូនឯងមើលតំណើវារឹកវាហើយទៅរៀនអត់ចេះទៅនុយឯពូពូម៉ែពួយម៉ាក់អាមួយណាញ៉ដាស្គាល់វាងវាប្រមិនខ្ញុំថាស្អាតពួកម៉ាក់តើមិនអីឥឡូវខ្ញុំឆាទៅវាខ្ញុំជេរវាឥឡូវវាអត់ដឹកផ្លាយខ្ញុំឥឡូវដឹងមិនខ្មិចទេនេះអីចុះគ្រាន់តែគេទៅសើអូនឯងថាស្អាតពួកម៉ាក់នឹងតែមានខុសទាស់អីអូនហើយរឿងអីត្រូវចាំបាច់ជេរគ្នាវាធំជាងខ្ញុំហ่าវាត្រូវអីវាហៅខ្ញុំពួកម៉ាក់ហើយគេធំជាងហើយគេហៅពួកម៉ាក់ហត់បានទៀតហ្នឹងហើយអញ្ចឹងឲ្យហៅអូនឯងហៅម៉េចហៅបងឬមួយក៏មិនហ្នឹងហើយហៅបងហៅឲ្យមកវាឆ្លើយខ្ញុំពេកហ៎អញ្ចឹងពីមុនហ្នឹងអូនឯងឆ្លើយហើយវានឹងឆ្លើយជាងឯងទៀតហ្នឹងហើយហើយអូនឯងថ្នាក់ទី7ឡើយនេះទី7អាយុអាយុម៉ានេះអឺ13ហើយសិស្សសាលាទៅរៀនអត់មានតនុយមានអីចឹងហ្មងតោះចូលសាលាបងខ្ញុំតនុយហើយសក់ហ្នឹងមិនគ្រូទម្លឹកតម្រូវឲ្យលៀបអញ្ចឹងឬមួយមិនតាមសក់អត់ទេតម្រូវតាមចិត្តខ្ញុំយោហ្មងទៅរៀនតែតម្រូវចាក់តាមចិត្តខ្លួនឯងអត់មានច្បាប់សាលាចេញមកអត់ឲ្យលៀបសក់ពណ៌អីចឹងទេអត់ទេសក់គេសក់យូរអីមែនសក់ខ្ញុំសោះហ្នឹងទៅរៀនទៅអញ្ចឹងហើយណាសក់គ្រូមែនសក់ខ្ញុំសោះហ្នឹងអញ្ចឹងអូនអាការលេង Facebook ហ្នឹងបើសិនណាជាមានការលើសលួសគ្នាបន្តិចបន្តួចអូនឯងក៏ព្យាយាមតបតងគ្នាវាឌឺវាឌឺស្គាល់ពាក្យឌឺអត់យល់ទៀតណាគេអត់យល់បងត្រូវយីឪត្រូវយីឪមកបងនេះបងកែចាប់មកហ៎កូនក្មេងនៅក្នុងភូមិជាមួយអញដែរអញនឹងបងប្អូនអញបកកើតហើយអត់ដឹងថាអញជាត្រូវម៉េចនឹងគ្នាផងហ្នឹងអញ្ចឹងឯងជាមួយនឹងអា Facebook ជាមួយគ្នាត្រូវគ្នាហើយនិយាយមិនដឹងរឿងដូចគ្នាតែបងសូមផ្ដាំ
គ្មានអ្វីធំជាងការអត់អោននឹងគ្នាទេអត់អោនហើយវានិយាយទៅមិនខ្ញុំជេរម៉ែពេញចេញចេញផ្ទះហ្នឹងជេរម៉ែវាហើយជេរម៉ែខ្ញុំវិញព្រោះជួយកាត់មកត្រូវអត់ត្រូវហើយអូនឯងរឿងអីដែលត្រូវដែលត្រូវជេរម៉ែតបតនឹងគ្នាទៅវិញជេរគេហើយមិនឲ្យគេជេរវិញហើយជិះមិនជេរគេថាបាមួយហ្នឹងខ្ញុំតែញ៉ៃញ៉ៃពេលខ្ញុំដូរឲ្យសបុកទៀតហើយតែប៉ុណ្្នឹងក្លុកនេះចោលចុងហើយរាល់ថ្ងៃហ្នឹង Facebook ហ្នឹង account ប្រហែលហ្នឹងរាល់ថ្ងៃប្រើហ្នឹងអឺ7ថើអញ្ចឹងបើចរិតចេញមកអញ្ចឹងខ្លួនឯង7ហ្នឹងតិចផងទូរស័ព្ទប្រហែលប្រើ account 7 1អើយនៅទីជាងគេបុកពូម៉ាខ្ញុំអី4 10 5 10ហ៎count ដល់4 5 10ទៅទូរស័ព្ទយ៉ាងតិច5 7អីនោះទូរស័ព្ទណាប្រើ5ហ្នឹងបងណាទៀតនេះមួយដល់គ្នាហ្នឹងមកបាមនុស្សតាដល់មួយលឹងហ្មងណានេះម្តោវិញដោះចောက်ចេញអត់ទេនេះហើយម្តោដោះចောက်ចេញដោះកាងចេញហើយដោះអំពូលនេះចេញដាក់ពណ៌សគៀននេះសសងអស់ហ៎អស់សាក់ស៊ីទៀតដាក់កងធំខ្ញុំជីទៅប៉ាងសក់ជីទៅប៉ាងបំតោខ្ញុំណាខ្ញុំបិទតាមទៀតជីទៅប៉ាងសក់ហើយប៉ាងសក់ហើយខ្ញុំស្អាតទៀតជីទៅណាស្រីណាមើលខ្ញុំណាកប់ចាំអញជីអញ្ចឹងអត់ស្អាតហ្មងស្នុតនេះអត់លោយទេអូមើលអញជឿណែនាំមកអស់ណាឥឡូវឲ្យខ្ញុំវាយថា500ចុះយល់ឡើងកោតឲ្យតោដោះកង់ចេញដោះបូស៊ីចេញដាក់បូស៊ីសង្ករ៉េអើត្រង់លោយទៅបានឲ្យ500ហ្នឹងបានដោះទាំងគ្រឿងម៉ាស៊ីនចោលអស់ហ្មងទេបើថាបាក់ពេកត្រង់បើដោះបាក់មែនអញ្ចឹងអាដោះខ្ទេចហ្នឹងត្រូវចំណាយ500ទៀតហ្នឹងហើយដោះនិយាយទៅស្អាតទៅអាដោះលោយទៀតអត់លោយហើយតែចង់បានលោយមែននេះបំតោខ្ញុំវិញខ្ញុំដាក់កំពុងម៉ាមានដាក់អត់លឺតិចអញ្ចឹងខ្ញុំលឺដាក់លឺខ្លាំងហ្មងគេងាកមកដឹងតអនុតហ្នឹងលយមកអនុតលយដូចគេថាអនុតលយនុតលយដាក់នុតលយគេដឹងកនុតលយទេបានអូនណានេះពូផ្ដាំណាជាពិសេសនៅកំពុងការសិក្សាអញ្ចឹងយើងជាកលបុត្រខ្មែរកូនខ្មែរតំពាំងស្នងឫស្សីកុំឆ្លក់វងវែងណាកុំឆ្លក់វែងតាមគេតាមឯងណាត្រូវដឹងថាយើងជាកូនខ្មែរព្រួយបដៅអីព្រួយម៉ែឪខ្ញុំបដៅអត់ស្ដាប់ហងព្រួយបដៅអីគេសួរចេះដៅចង់បានអីតែម៉េចអត់យល់ទេនេះទឹកបដៅទៅអីឃើញវិញនិយាយហ៎ម៉ែឪឯងបដៅឥឡូវព្រួយអេតខ្ញុំហ៎អេតតខំ Facebook ខ្ញុំហ៎ឈ្មោះអី Facebook ហ្នឹងនុតស្លុយបាទមួយទៀតនុតកប់ឥឡូវចេះទៅអូនឯងយកអានុតកប់ហ៎បងយកអាស្លុយបានណាចាំបងប្អូនបងអេតអ្នកមួយអូនឯងយកកប់ចេះសេះសោតណាក្នុតបើធ្វើមកសងហើយសួរពុះហ៎តែបើអារឿងដោះគ្រឿងម៉ូតូរឿងអីដូចឯងអាចចេះទេនឹងដោះសួរវាតែឥឡូវតាយាយទៅណាបាទតាយាយណាអាណាព្យាបាលពូអញមីងឯងហ្នឹងយាយមកស្អីមីងឯងនិយាយចេញមកខ្វៃខ្លាំងទៅទៅណាពុកម៉ែហ្នឹងហ្នឹងហើយអីម៉េចបងចង់សួរគាត់មានតាយបងហ៎អីសួរលេងចង់គេថាសំគួរនឹងពាក្យសំគួរហ្នឹងហ៎អីគូសាហ្នឹងខ្ញុំធ្វើល្អអស់ប៉ុណ្ណឹងហីមកតែធ្វើអាក្រក់ចេះដឹងប៉ុណ្ណាទេអូនេះល្អហ្នឹងចប់ហើយហ្នឹងហើយអស់ប៉ុណ្ណឹងគ្រូឯងបរៀនអញ្ចឹងឬមួយចរិតឯងអញ្ចឹងណែគ្រូបដើតកើតទេយល់ទេទៅបានទេទៅឈប់ក្បាលមែនដែរអានេះដល់ថ្នាក់គ្រូបដៅអត់កើតអីចឹងចុះមុនហ្នឹងវាមិននិយាយម៉ែវាបដៅម្បានហ្នឹងអញ្ចឹងអញក៏មិនដឹងនិយាយមើលឯងមិនកើតទេតោសំងទៅទៀះហ្មងអាបើអេទៅទៀះអីញីគេចង់សួរយាយតាទៅណាបាត់ឯណាព្យាបាល